បាទជំរាបសួរបងបងដែលតែងតែសួរខ្ញុំថាយើងចាំតកៅហ្នឹងរបៀបម៉េចនេះខ្ញុំសូមរៀបរាប់តែម្ដងអញ្ចឹងរូបភាពដែលបងបងបានឃើញនេះវាជាប្រភេទចំណីឬជាប្រភេទកាកសំណល់មានកាកសំណល់ផ្ទះបាយបន្លែផ្លែឈើឬក៏ចកអសាឡាដែលយើងមានស្រាប់អានេះយើងអាចយកមកចិញ្ចឹមបានហើយសម្ភារៈវាចិញ្ចឹមមានដូចជាកានក៏យើងចិញ្ចឹមបានតង់ប្លាស្ទិកឬក៏ធុងលាយស៊ីម៉ង់ថង់ប្លាស្ទិកលាយស៊ីម៉ង់សពុតភ្លៀងឬក៏យើងអាចធ្វើពីអាងពីស៊ីម៉ង់ពីថ្មអីក៏បានដែរសំខាន់លើបងប្អូនទេមានកន្លែងណាដែលតនេស្រាប់គឺយើងអាចរៀបចំក្នុងការរៀបចំចិញ្ចឹមបានហើយមួយទៀតយើងត្រូវការចិញ្ចឹមតកៅគឺនៅក្នុងរោងមាន់រោងទាឬក៏សញ្ញាផ្ទះរបស់បងប្អូនណាហើយនេះខ្ញុំប្រាប់ត្រួសៗពីរបៀបវត្តជីវិតនៃការចាប់ផ្ដើមរបស់តកៅនឹងតែម្ដងដំបូងគឺយើងត្រូវភ្ញាស់វាអញ្ចឹងភ្ញាស់ហ្នឹងអត់មានអីទេក្រៅពីចំណីមាន់យើងប្រើធុងស្នោធុងកានអីក៏បានដែរកាន30លីត្រអីក៏បានដែរនិយាយទៅបែបងាយៗតែសំខាន់ផុតគឺចំណីមាន់ហើយនឹងទឹកអានឹងយើងលាយតាមរូបមន្តជាក់ស្ដែងនេះបងប្អូនមើលទៅហើយខ្ញុំនឹងលម្អិតឲ្យនិយាយទៅលម្អិតនៅក្នុងមេរៀនព្រោះការទិញពូជគឺអត់មានចំនួនដូចគ្នាទេអញ្ចឹងចំណុចកន្លែងហ្នឹងបងប្អូនត្រូវតែកត់ចំណាំហើយពេលដែលរៀនមួយខ្ញុំគឺខ្ញុំលម្អិតឲ្យហើយបន្ទាប់ពីយើងភ្ញាស់ហើយអាកូនតកៅដែលញាស់ហើយតូចៗហ្នឹងគឺយើងយកវាទៅចិញ្ចឹមហើយបងបន្ទាប់ពីវាញាស់4 5ថ្ងៃ4 5ថ្ងៃទៅវាធំហើយហើយចំណីមាន់ក៏វាចិត្តអស់ដែរអញ្ចឹងយើងរៀបចំចំណីថ្មីទៅមានបន្លែផ្លែឈើមានស្អីស្អីគ្រប់ប្រភេទដែលខ្ញុំរៀបរាប់ខាងលើហ្នឹងយើងយកចាក់ក្នុងអាងក្នុងតង់ហើយយើងយកអាកូនតកៅដែលញាស់ហើយហ្នឹងយកទៅចាក់ពីលើទៅដើម្បីឲ្យវាស៊ីចំណីទាំងអស់ហ្នឹងបន្ទាប់មកនៅពេលដែលយើងចាប់ដើមទទួលផលគឺចន្លោះចាប់ពីអាយុ10ថ្ងៃទៅ15ថ្ងៃបន្ទាប់ពីយើងភ្ញាស់ហើយភ្ញាស់4 5ថ្ងៃហ្នឹងគឺយើងអត់គិតទេអញ្ចឹងបងប្អូនត្រូវចាំថាចាប់ពី10ថ្ងៃជាងទៅគឺយើងដាក់ឲ្យមាន់ទាស៊ីបានហើយធ្វើជាចំណីបានហើយអានេះជាផលសម្រាប់ហើយនិយាយទៅវាលឿនអញ្ចឹងចាំតកៅ BA គឺ BFN ហ្នឹងគឺវាលឿនណាតកៅប្រូតេអ៊ីនហ្នឹងគឺវាលឿនយើងចាំទៅតែ10ថ្ងៃជាងគឺប្រមូលបានផលហើយហើយដូចខ្ញុំប្រាប់ដដែលអញ្ចឹងសំខាន់បំផុតគឺបងប្អូនត្រូវមានពូជគឺមានណាទេក្រៅពីទិញពីខាងកសិដ្ឋានទៅព្រោះកសិដ្ឋានលក់ពូជស្រាប់អញ្ចឹងបងប្អូនដែលបានមើលវីដេអូនេះបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទឬតាមក្នុង page ហ្នឹងក៏បានដែរព្រោះខ្ញុំមានលក់ពូជជូនចំពោះបងប្អូនណាបន្ទាប់មកទៀតចំពោះការរៀបចំសម្រាប់មេបាពូជគឺតកៅយើងពណ៌ខ្មៅនៅពេលដែលតកៅពណ៌ខ្មៅគឺបងប្អូនត្រូវប្រមូលទុកកន្លែងណាដែលមានអាកាសធាតុខ្យល់ចេញចូលធម្មតាហើយត្រជាក់ព្រោះតកៅហ្នឹងគឺត្រូវការត្រជាក់កាលណាវាត្រជាក់វានឹងរឹងខ្លួនលឿនហើយនៅពេលដែលវារឹងខ្លួនហើយគឺបងប្អូនអាចយករៀបចំដាក់ក្នុងរោងរយបានហើយអញ្ចឹងបើអត់ទាន់រឹងខ្លួនទេបងប្អូនកុំទាន់យកទៅអានេះខ្ញុំប្រាប់ត្រួសៗណាព្រោះមេរៀនទាំងអស់គឺលម្អិតនៅក្នុង page នៅក្នុងមេរៀនទាំងអស់គឺលម្អិតនៅពេលដែលបងប្អូនទិញពូជទៅហើយរៀនជាមួយខ្ញុំហើយព័ត៌មានទាំងអស់នេះគ្រាន់តែជាការចែករំលែកទេអញ្ចឹងបងប្អូនត្រូវតែស្វែងយល់ហើយបើបងប្អូនចង់ចេះអត់មានអីក្រៅពីទិញពូជយកទៅរៀនទេព្រោះខ្ញុំបរៀនតែម្ដងនេះបងប្អូនឃើញសកម្មភាពនៃការស៊ីរបស់មាន់ទាហ្នឹងគឺវាស៊ីខ្លាំងហ្មងពិសេសគឺកូនមាន់ហើយនឹងអាទាកូនទាទូចៗហ្នឹងគឺស៊ីខ្លាំងសាហាវណាស់វាចូលចិត្តព្រោះចំណីទាំងអស់នេះគឺធ្វើឲ្យវាមានសុខភាពល្អហើយមិនងាយឈឺទេនេះបងនេះតកៅខ្មៅវាឈប់ស៊ីចំណីហើយអញ្ចឹងនៅពេលដែលចាប់ដើមខ្មៅគឺយើងរៀបចំរោងរយហើយចំពោះរោងរយយើងអាចរៀបធ្វើតាមទំហំតាមខ្នាតតាមភាពជាក់ស្ដែងហើយបងប្អូនចង់បានមិនក៏បានដែរព្រោះយើងមានទំហំផ្សេងគ្នាក៏តែយើងធ្វើឲ្យត្រូវខ្នាតមានក្តៅមានលុបអីចឹងទៅទំហំធំទូចអញ្ចឹងនៅពេលដែលរៀនមួយខ្ញុំប្រាប់ហើយពេលយើងធ្វើតិចយើងគួរធ្វើទំហំប្រមាណពេលដែលធ្វើការច្រើនយើងធ្វើទំហំប្រមាណបន្ទាប់មកនៅក្នុងរោងរយហ្នឹងគឺយើងត្រូវមានចំណីផ្អាប់ចំណីផ្អាប់ក៏មានរូបមន្តដែរដើម្បីឲ្យរយហ្នឹងវាធំក្លិនឈ្ងុយល្អហើយវាទៅពងនៅលើចំណីផ្អាប់ហ្នឹងគឺយើងដាក់ឈើធ្នាក់ដើម្បីវាពងនេះបងប្អូនឃើញទេតែរបៀបនេះជារបៀបចាស់ទេអញ្ចឹងពេលរៀនជាមួយខ្ញុំប្រាប់ពីរបៀបថ្មីដើម្បីឲ្យរយយើងហ្នឹងពងបានច្រើនទទួលលទ្ធផលខ្ពស់ព្រោះអាហ្នឹងជាចំណុចសំខាន់ណាចំណុចស្លាប់រស់ណាដល់ពេលដែលពងយើងរយយើងពងច្រើនអាហ្នឹងគឺបងប្អូនទទួលបានផលប្រយោជន៍ច្រើនមែនទែនហើយយើងកោសទៅរបៀបកោសរបៀបអីហ្នឹងអត់មានអីពិបាកទេនិយាយទៅមេរៀនចិញ្ចឹមតកៅនេះគឺវាស្រួលមែនទែនបើប្រៀបជាមួយនឹងមាន់គឺវាខុសគ្នាឆ្ងាយអញ្ចឹងបងប្អូនមើលទៅហើយទាំងអស់នេះគ្រាន់តែជាព័ត៌មានទេដោយសារតែមានបងប្អូនសួរច្រើនអញ្ចឹងខ្ញុំអត់អាចរៀបរាប់ប្រាប់មួយគ្រប់គ្នាបានទេអញ្ចឹងខ្ញុំសូមធ្វើជាវីដេអូតែម្ដង នេះរបៀបកោសយកតែកបិតមុខស្រួចស្ដើងស្ដើងមកបងឯងរៀបចំក្រដាសឬក៏ប្រអប់ស្នោអញ្ចឹងក៏បានដែរយើងកោសទៅកុំឲ្យសកត់ខ្លាំងពេកយើងកោសថាថាទៅវាជ្រុះហើយអាហ្នឹងវាអត់មានអីត្រូវជាប់លាប់ច្រើនទេអាហ្នឹងជាវគ្គចុងក្រោយការប្រមូលផលអរគុណសម្រាប់ពុកម៉ែបងប្អូនត្រូវការអាចតាក់ទងលេខទូរស័ព្ទ096 478 7676ទទួលបរៀនហើយបងប្អូនរៀនតើចេះតែម្ដង។